ជំរាបសួរសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីមកកាន់ KH Farm ដែល Channel នេះដែរតែងតែ share អំពីព័ត៌មានឱសថក៏ដូចជាព័ត៌មានសុខភាពទូទៅសម្រាប់បងប្អូនដែលមិនទាន់បាន Subscribe សូមជួយ Subscribe Channel នេះម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតអញ្ចឹងនៅក្នុងវីដេអូនេះដែរខ្ញុំមានប្រធានបទថ្មីមួយចង់មកបកស្រាយអំពីកំហុសកុសឆ្គងទាំង5ដែលជាទូទៅកើតឡើងនៅពេលដែលបងប្អូនប្រើប្រាស់ឬក៏នៅពេលដែលបងប្អូនលេបថ្នាំអូខេអញ្ចឹងសូមទស្សនាទាំងអស់គ្នាដែលកំហុសឆ្គងទី1ហ្នឹងគឺលេបថ្នាំដែលមិនបានផឹកទឹកអញ្ចឹងបងប្អូនតើមានអ្នកណាខ្លះនៅទីនេះដែលពិបាកលេបថ្នាំហើយពេលដែលគាត់លេបថ្នាំចូលទៅគឺវានៅក្នុងកនៅជាប់នៅក្នុងពងកអញ្ចឹងណាហើយដើម្បីឲ្យពួកគាត់អាចលេបថ្នាំនឹងបានគឺពួកគាត់ត្រូវការចេកឬក៏ល្ហុងឬក៏ម្ហូបអាហារអីផ្សេងៗអីអញ្ចឹងទៅដើម្បីឲ្យលេបថ្នាំនឹងទៅបានអញ្ចឹងណាជាក់ស្ដែងថ្នាំនឹងដើម្បីឲ្យវាស្រូបបានល្អហ្នឹងគឺវាត្រូវការរលាយជាមុនសិនហើយធ្វើម៉េចដើម្បីឲ្យថ្នាំនឹងរលាយបានពិតណាស់គឺបងប្អូនត្រូវការទឹកដើម្បីរំលាយគ្រាប់ថ្នាំដែលយើងបានលេបហ្នឹងទៅអញ្ចឹងទោះបីជាបងប្អូនលេបថ្នាំជាមួយនឹងចេកឬក៏ល្ហុងឬក៏ម្ហូបអាហារផ្សេងៗក៏ដោយក៏បងប្អូនត្រូវតែញ៉ាំទឹកបន្ទាប់ពីនឹងដែរកំហុសឆ្គងទី2គឺលេបថ្នាំដោយប្រើទឹកតែអញ្ចឹងមានមនុស្សមួយចំនួនហ្នឹងនៅពេលដែលគាត់លេបថ្នាំគឺពួកគាត់តែងតែលេបជាមួយនឹងទឹកតែអញ្ចឹងណាហើយជាក់ស្ដែងណាបងប្អូននៅក្នុងស្លឹកតែហ្នឹងគឺគេបានរកឃើញសារធាតុម្យ៉ាងដែលមានឈ្មោះថា Tannin ដែលសារធាតុ Tannin ហ្នឹងណាគឺវាទៅក្រាលឬក៏វាទៅប៉ង់ស៊ីម៉ង់ប៉ាតនៅលើប្រព័ន្ធរំលាយអាហាររបស់យើងដូច្នេះថ្នាំដែលយើងបានលេបចូលទៅហ្នឹងគឺវាមិនអាចជ្រៀតចូលនៅក្នុងខ្លួនរបស់យើងបានឬក៏ការស្រូបរបស់វាហ្នឹងមិនសូវល្អអីអញ្ចឹងណាកំហុសឆ្គងទី3គឺលេបថ្នាំប្រភេទទឹកដូចជាទឹកសេរ៉ូឬក៏ Suspension ហ្នឹងគឺមិនបានប្រើស្លាបព្រាឬក៏គម្របវល្លិនៅក្នុងដបថ្នាំអញ្ចឹងភាគច្រើនថ្នាំសេរ៉ូនាពេលបច្ចុប្បន្នហ្នឹងគេផលិតមកគឺវាមានស្លាបព្រាវល្លិស្រាប់នៅក្នុងសំបកថ្នាំហ្នឹងណាអញ្ចឹងបងប្អូនដូសឬក៏កម្រិតរបស់ថ្នាំសេរ៉ូហ្នឹងគឺអាស្រ័យទៅលើថ្នាំជាក់ស្ដែងដែលយើងមានឬក៏យើងបានទិញមកអញ្ចឹងណាឧទាហរណ៍ដូចជាទឹកសេរ៉ូប៉ារ៉ានៅក្នុងមួយដបហ្នឹងមាន125មីលីក្រាមលើ5អំបិលអញ្ចឹងមានន័យថានៅក្នុង5អំបិលហ្នឹងគឺមានសារធាតុប៉ារ៉ាសេតាមុលហ្នឹង125មីលីក្រាមហើយបើសិនជាយើងប្រើស្លាបព្រាបាយអញ្ចឹងវាមិនត្រឹមត្រូវទេបងប្អូនព្រោះយើងអត់ដឹងច្បាស់ជាក់ស្ដែងថាស្លាបព្រាបាយហ្នឹងវាមានកម្រិតប្រមាណអីអញ្ចឹងណាដូចជាអាចថា6 7ឬក៏8អីអញ្ចឹងណាគឺអត់ច្បាស់លាស់ទេយើងចេះតែស្មានខ្លួនឯងអញ្ចឹងបងប្អូនបើសិនជាបងប្អូនកំពុងតែប្រើប្រាស់ប្រភេទថ្នាំទឹកគឺបងប្អូនត្រូវប្រើប្រាស់ស្លាបព្រាឬក៏រង្វាល់ដបដែលមាននៅក្នុងសំបកថ្នាំអញ្ចឹងណាដើម្បីឲ្យយើងទទួលបានដូសឬក៏កម្រិតថ្នាំនឹងត្រឹមត្រូវពិសេសហ្នឹងសម្រាប់អ្នកដែលកំពុងប្រើប្រាស់ប្រភេទថ្នាំ NTI គឺមានន័យថាប្រភេទថ្នាំហ្នឹងគឺមានភាពខុសគ្នាតិចតួចរវាងកម្រិតសុវត្ថិភាពហើយនិងគ្រោះថ្នាក់អញ្ចឹងប្រភេទថ្នាំហ្នឹងគឺត្រូវការប្រុងប្រយ័ត្នខ្ពស់នៅក្នុងការប្រើប្រាស់ក៏ដូចជាកម្រិតដូសដែលត្រឹមត្រូវផងដែរឧទាហរណ៍ដូចជាប្រភេទ Antibiotic ឬក៏ថ្នាំផ្សះឬក៏ប្រភេទថ្នាំដែលព្យាបាលប្រឆាំងទៅនឹងការប្រកាច់អញ្ចឹងបងប្អូនបើសិនជាប្រភេទថ្នាំហ្នឹងមិនមានការវាស់វែងឬក៏ដូសត្រឹមត្រូវពីដុកទ័រទេយើងចេះតែប្រើផ្ដេសផ្ដាសអញ្ចឹងទីបំផុតការព្យាបាលរបស់យើងនឹងក៏មិនជាហើយមិនបានសម្រេចផងដែរអាចថាលើសដូសឬក៏ខ្វះដូសអីអញ្ចឹងណាកំហុសឆ្គងទី4គឺថ្នាំដែលត្រូវលេបមុនបាយហ្នឹងគឺវាគៀកនឹងម៉ោងញ៉ាំបាយពេកមានន័យថាជាក់ស្ដែងមនុស្សមួយចំនួនហ្នឹងគឺគាត់ញ៉ាំថ្នាំដែលត្រូវញ៉ាំមុនបាយហ្នឹងណាគឺគាត់យកមកគាត់ថាថ្នាំហ្នឹងត្រូវញ៉ាំមុនបាយប៉ុន្តែជាក់ស្ដែងហ្នឹងគឺគាត់ទើបតែញ៉ាំបាយហ្នឹងបានប្រហែលជា5នាទីទេអញ្ចឹងបងប្អូនតើការលេបថ្នាំមុនបាយរបៀបម៉េចដើម្បីត្រឹមត្រូវអញ្ចឹងណាតាមពិតទៅថ្នាំដែលត្រូវលេបមុនបាយហ្នឹងគឺវាមានច្រើនប្រភេទវាមានមុនអាហារឬក៏មុនបាយហ្នឹង30នាទីឬក៏មុន1ម៉ោងឬក៏មុនបាយឬភ្លាមៗអញ្ចឹងណាវាអាស្រ័យទៅលើប្រភេទនៃថ្នាំអញ្ចឹងជាទូទៅបងប្អូនថ្នាំដែលត្រូវលេបមុនបាយហ្នឹងជាទូទៅគឺចន្លោះពី30ទៅ1ម៉ោងដោយសារតែប្រភេទថ្នាំហ្នឹងលេបមុនបាយទៅគឺវាស្រូបបានល្អនៅពេលដែលពោះទទេអញ្ចឹងជាជាងជាមួយនឹងអាហារអញ្ចឹងនៅពេលដែលមានអាហារនៅក្នុងពោះហ្នឹងការស្រូបរបស់ថ្នាំហ្នឹងក៏មិនសូវល្អដែរប៉ុន្តែក៏មានប្រភេទថ្នាំខ្លះហ្នឹងគឺត្រូវញ៉ាំកៀកនឹងម៉ោងបាយដែរឧទាហរណ៍ដូចជាប្រភេទថ្នាំទឹកនោមផ្អែមគឺជាប្រភេទថ្នាំដែលព្យាបាលឬក៏គ្រប់គ្រងកម្រិតជាតិស្ករនៅក្នុងឈាមរបស់យើងណាអញ្ចឹងថ្នាំហ្នឹងគឺយើងដូចថាយើងគៀកនឹងម៉ោងបាយអញ្ចឹងយើងត្រូវញ៉ាំថ្នាំហ្នឹងមកគ្រាប់អញ្ចឹងទៅមានន័យថាអត់សូវចន្លោះឬក៏ទុកម៉ោងយូរអីអញ្ចឹងណាដោយសារតែបន្ទាប់ពីយើងញ៉ាំបាយរួចនឹងភ្លាមៗគឺកម្រិតជាតិស្កររបស់យើងនឹងអាចនឹងឡើងភ្លាមៗអញ្ចឹងបើសិនជាយើងលេបថ្នាំទឹកនោមផ្អែមហ្នឹងមុនម៉ោងបន្តិចបន្ទាប់ពីយើងត្រូវទៅញ៉ាំ
ញ៉ាំបាយហ្នឹងគឺវាអាចឲ្យថ្នាំហ្នឹងវារីករាយឬក៏វាត្រៀមរួចជាស្រេចនៅក្នុងការទប់ស្កាត់ឬក៏គ្រប់គ្រងកម្រិតជាតិស្ករនៅក្នុងឈាមរបស់យើងបានអញ្ចឹងណា ហើយដើម្បីដោះស្រាយបញ្ហាទាំងអស់ហ្នឹងបងប្អូនមុនប្រើប្រាស់ថ្នាំបងប្អូនគួរតែពិភាក្សាជាមួយនឹងគ្រូពេទ្យឬក៏ឱសថការីជាមុនសិនឧទាហរណ៍ថាថ្នាំហ្នឹងត្រូវញ៉ាំមុនបាយអញ្ចឹងយើងត្រូវសួរពួកគាត់ថាថ្នាំហ្នឹងមុនបាយហ្នឹងមកប្រហែលម៉ោងឬក៏ប្រហែលនាទីអីអញ្ចឹងណាដើម្បីឲ្យយើងហ្នឹងទទួលបាននូវការព្យាបាលដ៏មានប្រសិទ្ធភាពអីអញ្ចឹងទៅឆ្កងទី5គឺការលេបថ្នាំហ្នឹងមិនគោរពតាមវេជ្ជបញ្ជាឬក៏ការណែនាំរបស់គ្រូពេទ្យអញ្ចឹងជាធម្មតាសម្រាប់ការព្យាបាលអាការៈអីតិចតួចហ្នឹងដូចជាក្តៅខ្លួនឬក៏ជើងធ្មេញអីអញ្ចឹងភាគច្រើនគឺបងប្អូនយើងតែងតែមានថ្នាំសកួរខ្លះៗសម្រាប់ពេលដែលឈឺអីអញ្ចឹងទៅគាត់លេបអញ្ចឹងណាដែលពួកគាត់បានទិញពីកន្លែងលក់ថ្នាំឬក៏ផ្សារឬក៏ម៉ាតឬក៏ឱសថស្ថានអីអញ្ចឹងទៅហើយជាទូទៅហ្នឹងពួកគាត់កំណត់ដូសថ្នាំឬក៏កម្រិតថ្នាំហ្នឹងទៅតាមអាយុប៉ុណ្ណោះដូចជាបើសិនជាមនុស្សចាស់អីអញ្ចឹងទៅគឺគាត់ឲ្យលេបមួយគ្រាប់ទៅហើយបើសិនជាក្មេងគឺលេបកន្លះគ្រាប់អីអញ្ចឹងទៅប៉ុន្តែជាក់ស្ដែងណាបងប្អូនវាមិនដូច្នោះទេវាមិនងាយស្រួលដូចការយល់ឃើញដូចខាងលើនោះទេការកំណត់ដូសឬក៏កម្រិតថ្នាំហ្នឹងគឺវាអាស្រ័យទៅលើកត្តាជាច្រើនដូចជាអាយុទម្ងន់ស្ថានភាពជំងឺឬក៏ផលរំខានរបស់ថ្នាំហ្នឹងជាដើមហើយកត្តាទាំងអស់ហ្នឹងណាគឺគេថ្លឹងថ្លែងថាតើគួរទទួលទានថ្នាំហ្នឹងនៅក្នុងកម្រិតណាឧទាហរណ៍ដូចជាអ្នកជំងឺមួយហ្នឹងគឺអាយុ8ឆ្នាំប៉ុន្តែទម្ងន់របស់គាត់ហ្នឹង40គីឡូហើយសម្រាប់ក្មេងមួយទៀតហ្នឹងគឺគាត់អាយុ8ឆ្នាំដែរប៉ុន្តែទម្ងន់របស់គាត់ហ្នឹងគឺ25គីឡូអញ្ចឹងវាអាចថាអាយុស្មើគ្នាមែនប៉ុន្តែទម្ងន់ហ្នឹងវាខុសគ្នាអញ្ចឹងណាឬក៏មនុស្សម្នាក់ផ្សេងទៀតហ្នឹងគឺគាត់មានជំងឺហ្នឹងដូចគ្នាដែរប៉ុន្តែអ្នកខ្លះទៀតហ្នឹងគាត់ឈឺនេះឈឺនោះអីអញ្ចឹងណាអញ្ចឹងការជ្រើសរើសឬក៏កំណត់ដូសថ្នាំហ្នឹងគឺអាស្រ័យទៅលើស្ថានភាពរបស់អ្នកជំងឺផ្សេងៗតាមជាក់ស្ដែងអញ្ចឹងណាអញ្ចឹងបងប្អូនមុនប្រើប្រាស់ថ្នាំបងប្អូនគួរតែពិភាក្សាជាមួយនឹងគ្រូពេទ្យឬក៏ឱសថការីជាមុនសិនដើម្បីការប្រើប្រាស់ថ្នាំហ្នឹងបានត្រឹមត្រូវដូចជាដូសត្រឹមត្រូវហើយទទួលបានប្រសិទ្ធភាពហ្នឹងកាន់តែខ្ពស់អូខេអញ្ចឹងវីដេអូរបស់ខ្ញុំក៏ឈានមកដល់ទីបញ្ចប់ផងដែរអរគុណសម្រាប់ការទស្សនាវីដេអូហ្នឹងតាំងពីដើមរហូតដល់ចប់ហើយសង្ឃឹមថាជាប្រយោជន៍ដល់បងប្អូនទាំងអស់គ្នាអរគុណជម្រាបលាជួបគ្នានៅក្នុងវីដេអូក្រោយទៀត